Bismillahirrahmanirrahim. Alhamdulillah. Alhamdulillahilladzi hadana ila siratul mustaqim. Siratal ladzina an'amta 'alaihim ghairil maghdubi 'alaihim waladdallin. Wa asyhadu an la ilaha illallah wahdahu la syarika lah wa asyhadu anna Muhammadan 'abduhu wa rasuluh. Allahumma shalli wa sallim wa barik 'ala nabiyyina Muhammadin wa 'ala alihi wa sahbihi ajma'in. Amma ba'du. Assalamualaikum warahmatullahi taala wabarakatuh. Bapa muslim tak ah jadi salah. Nabi masalah mojum nontiat cumbai panjah zakat fitrah. Nuku hata zakat fitrah. Jeng ai hot ba duka do zakat fitrah nepel na. Teto no panjah pe beli ni ka tomnot ni ka do zakat fitrah ni. Ku ulama mien ka leuk lang tha daen komnot jong kraoy. ដែលមន្ត្រីរំលងពីនោះនោះគឺការសម្បាយ៉ាងរយ៉ាអ៊ីដេលហ្វីត្រីមានន័យថាការណាត់ផុតសម្បាយ៉ាងរយ៉ាអ៊ីដេលហ្វីត្រីគឺជាកំហុសដែលតែមានចំពោះអ្នកដែលប្រងើយកតើយរហូតដល់ពេលវេលាកន្លងផុតនោះឯងដែលហើយតកតងនឹងសុន្នាហ៍របស់នប៊ីយើមូហាម៉ាត់សាឡាមយើងមើលទង្វើរបស់រ៉ាស៊ូលុល្លោះសាឡាមដែលលោកធ្វើសម្រាប់ការហូនសកាត់ពីត្រាស់នេះនោះគឺ បន្ទាប់ពីសម្បាយ៉ាងសុបុះនៃថ្ងៃរយ៉ារហូតដល់មុនសម្បាយ៉ាងរយ៉ាមានន័យថាមុនពេលដែលមនុស្សចេញទៅសម្បាយ៉ាងរយ៉ាគឺលោកចាប់ផ្ដើមធ្វើសកាត់ពីត្រានេះជាទង្វើរបស់នប៊ីសាឡាមអញ្ចឹងយើងអាចថាទង្វើឬក៏ពេលវេលាដែលល្អបំផុតនោះគឺទង្វើរបស់នប៊ីយើងមូហាម៉ាត់សាឡាមពោលគឺបន្ទាប់ពីសម្បាយ៉ាងសុបុះហើយថ្ងៃរយ៉ារហូតដល់ មុនបញ្ចប់រហូតដល់មុនសម្បាយ៉ាងរយ៉ាត្រូវបានបញ្ចប់នេះជាពេលវេលាពិសេសបំផុតសម្រាប់ពេលវេលានៃការហូនសកាត់ពីត្រានេះដែលហើយឧលមាបានលើកឡើងថាយើងអាចហូនសកាត់ពីត្រានេះមួយថ្ងៃឬក៏ពីរថ្ងៃមុនថ្ងៃរយ៉ាបានមានន័យថាឧទាហរណ៍ពីរថ្ងៃទៀតដល់ថ្ងៃរយ៉ាយើងអាចហូនសកាត់នៅថ្ងៃនេះបានឬក៏មួយថ្ងៃទៀតដល់ថ្ងៃរយ៉ាយើងអាចហូនមុននឹងមួយថ្ងៃក៏បានពីរថ្ងៃក៏បាន ដោយយោងទៅតាមទង្វើរបស់សាហាបត្របស់នប៊ីយើងមូហាម៉ាត់សាឡាមដែលពួកគេបានផ្ដល់សកាត់ពីត្រាស់នេះសម្រាប់អ្នកដែលទទួលនេះគឺមុនថ្ងៃរយ៉ាចំនួន 2 ថ្ងៃនេះគឺមានបញ្ជាក់នៅក្នុងមាសហាបបញ្ជាក់ផងដែរយោងតាមទង្វើរបស់សាហាបត្របនេះដូចជាអ៊ីម៉ាមម៉ាលីគីអ៊ីម៉ាមហានាប៊ីឡាហើយរហូតដល់មានសម្ដីមួយនៅក្នុងអ៊ីម៉ាមអាហ្មាត់ថាអាចហូតបានក្រុម 3 ថ្ងៃមានមុនថ្ងៃរយ៉ារហូតដល់3ថ្ងៃនេះគឺជាពេលវេលាមួយដែរអាចធ្វើបាន ຈັ່ງມັນພິເສດໂດຍເວລາໃນນະບີທີ່ຄົມຮູ້ឲ្យເມືອເດບໍ່ວ່າຕ້ອງອາດຖືບານໃນເວລານີ້ຍັງເມືອຕ້ອງບໍ່ຊັ້ນທີ່ຕໍາລືການອຸທະຫໍຖ້າແນກຄວັກຄານຂອງເຈົ້າກໍຖືການຕັ້ງປີມົນໄຂລະຍາບໍ່ມາແລ້ວຍັງອາດແຈກລົມເລດສະກະຕິປະນິຕາຕາມປີເວລາໃດໄດ້ມີບັນຈະນໃນក្នុងឯກະສານແລະມີບັນຈະໃນក្នុងພັດຕາແລະຖ້າອາດຖືມັນ 3 ថ្ងៃປີថ្ងៃឬក៏មួយថ្ងៃມົນມັນໄຂລະຍາບານໃດໄລក្នុងເຕສະນະក្នុងເມດຮັບອີມາມຊາຟີຣະຫິມາຮຸລລາ ក្នុងក្នុងមេតាប្រវត្តិលោកគឺអនុញ្ញាតឲ្យចេញសកាត់ពីត្រាស់នេះតាំងពីខែតាំងពីដំបូងនៃខែរ៉ាម៉ាឌុនមកម្លេះមានន័យថាឲ្យទទួលខែរ៉ាម៉ាឌុនចាប់ប្រាំមួយគឺសកាត់ពីត្រាស់របស់គាត់នៅក្នុងទេសនារបស់គាត់ថាអាចចេញបានហើយអញ្ចឹងនេះគឺជាអ្វីដែលតេតតទៅពេលវេលាសម្រាប់ការចេញសកាត់ពីត្រាស់ជាការប្រសើរយើងឃើញថាទង្វើរបស់រ៉ាស៊ូលុល្លោះសឡាមហើយ ជាការដែលអាចធ្វើទៅបានគឺទង្វើរបស់សាហាបត្របស់រ៉ាស៊ូលុល្លោះសឡាមផងដែរព្រោះអ្នកទាំងអស់នេះហើយជាគំរូសម្រាប់យើងទាំងអស់គ្នាក្នុងការកំណត់ពេលវេលានៃការចេញសកាត់ពីត្រាស់ព្រោះប្រសិនបើពេលវេលាផ្សេងដែលអាចទៅតាមការយល់ឃើញច្បាស់ជារ៉ាស៊ូលុល្លោះបានបញ្ជាក់ប្រាប់ហើយប៉ុន្តែរ៉ាស៊ូលុល្លោះទង្វើរបស់លោកខ្លួនឯងផ្ទាល់គឺធ្វើបន្ទាប់ពីសម្បាយ៉ាងសុបុះហើយ ហើយសាហាបត្របស់លោកបន្តពីនប៊ីតើគឺលោកអាចពួកគេអាចធ្វើមុន3 2 3 ថ្ងៃមុនថ្ងៃរយ៉ាបានអញ្ចឹងទាំងអស់នេះវាស្ថិតនៅក្នុងចង្កោមនៃផតាងនៃអំណះអំណាងដែលជាពេលវេលាមួយប្រសើរសម្រាប់យើងទាំងអស់គ្នាក្នុងការធ្វើពេលវេលាសម្រាប់ហូនសកាត់ពីត្រាស់អញ្ចឹងនេះគឺជាមិស្អាឡាស់មួយដែលយើងទាំងអស់គ្នាតែងតែប្រឹក្សាគ្នាថាតើពេលវេលាណាមួយដែលប្រសើរសម្រាប់ការហូនសកាត់ ពីព្រោះយើងដឹងហើយថាបុគ្គលម្នាក់ម្នាក់គឺតែងតែចង់បានពេលវេលាពិសេសល្អអណាល្អដាច់គេគឺចង់បានតែខ្លួនឯងតែយើងមើលថាអ្វីដែលជាប្រការដែលល្អដាច់គេនោះគឺទង្វើរបស់រ៉ាស៊ូលុល្លោះសឡាឡោះអាឡៃហិវសឡាម
ពុរោះសូឡាលោកគីគំរូសម្រាប់យើងទាំងអស់គ្នាក្នុងការធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះជាម្ចាស់លោកជាអ្នកប្រតិបត្តិនៅអ្វីដែលជាបទបញ្ជារបស់អល់ឡោះស៊ុបហានវតាឡាដែលទ្រង់បានដាក់មកដែលយើងអាចប្រៀបធៀបនៅក្នុងភាសាច្បាប់នៅពេលបច្ចុប្បន្នថាច្បាប់ពីអល់ឡោះគឺបទបញ្ញត្តិជាបទជាច្បាប់ធម្មនុញ្ញមួយប៉ុន្តែយើងមិនអនុវត្តអ្នកប្រតិបត្តិនេះគឺនៅពីយើងមូហាម៉ាត់សល្លឡោះអាឡៃហិវសាឡាមនេះគ
langitnya. Wa ma ataakumur rasul fa khudhu wa ma nahakum anhu fantahu. Awai dai rasul របស់ ពួក អ្នក បាន ដបក. ចូល ពួក អ្នក ទទួល យក ទៅ. ហើយ អវ័យ ដែល រសូល របស់ ពួក អ្នក បាន ហាម ឃាត់ ចូល ពួក អ្នក បញ្ឈប់ វា ទៅ. នេះ គឺ ជា អវ័យ ដែល ជា បទ វិធី របស់ អល់ឡោះ ជា ម្ចាស់. ហើយ យើង ដឹង ហើយ ថា នប៊ី យើង មូហាម៉ាត់ សាឡាម ជា គំរូ សម្រាប់ យើង ទាំង អស់ គ្នា. មាន នេះ ដែល គំរូ ច្បាស់. លោក ជា អ្នក ដែល អនុវត្ត ឲ្យ យើង មើល. អញ្ចឹង ប្រសិន បើ ពេល វេលា ដែល តទៅ នឹង បញ្ហា សកម្ម នេះ បើ លោក អនុវត្ត បន្តពី សម្បី យ៉ាង សុវោះ ហើយ ល្អ. លោក ធ្វើ ឬ យើង ធ្វើ តាម. ini kerja kami buat bisnes pot. Hai, lo mana yang nampak bentuk di lo? Tapi sahabat bolo. Jadi sahabat bolo, lo tu mun hai raya ni pi tengai. Lalu ah juga bay tengai. Bay tengai mun hai raya. Jadi ini kerja sah say buat pi Rasulullah terus sahabat bolo. Alaihum bisun nanti wasun nanti kola farasudi mahdi. Jadi kita kumru tu ah ni kerja kota. Baca pi Allah. Hai, kita say ឲ្យ ទទួល ស្គាល់ គឺ សាហាបត របស់ លោក ពី នប៊ី យើង មូហាម៉ាត់ សាឡាម. ចឹង ទាំង អស់ នេះ វា ស្ថិត នៅ ក្នុង កម្រោ ច្បាប់ ដែល យើង អាច ធ្វើ មួយ ណា ក៏ បាន. តែ ពេល វេលា ពិសេស តាម អ្វី ដែល នប៊ី បាន ធ្វើ. ហើយ ពេល វេលា ដែល អាច គឺ តាម អ្វី ដែល សាហាបត របស់ រ៉ាស៊ូលុល្លោះ សាឡាម បាន អនុវត្ត. هذا وصلى نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله تعالى وبركاته.